រឿងទ្រង់ស្នេហ៍សាតានភាគទី19កំសម្លេងនោះស្រែកហាមទៀតតែគ្រូមានតែចាប់អារម្មណ៍ឯណាកន្ត្រាក់ទាញភួយចាញ់ហើយក៏ត្រូវភ័យខ្លាំងបំផុតពេលមិនឃើញសេះជិញដូចតែគិតតែបើជាមានមាកញ្ជ្រោងកន្ទុយ9កំពូលល្បិចទៅវិញម៉ាក់សេះជិញទៅណាមិនដឹងទេហើយអញគិតថាកូនម៉ាក់ទៅណាម៉ាក់កុំខ្លាចដាក់ខ្ញុំអីចឹងគ្រូធ្ងោដឹកក៏ក្មេងតូចមើលឆ្វេងស្ដាំមិនឃើញស្រីតូចទើបសម្លឹងមុខអ្នកម៉ាក់មិនព្រិចភ្នែកកូនម៉ាក់មិនស្រួលខ្លួនរអ៊ូថាឈឺក្បាលទើបម៉ាក់មកប្រាប់កូនថាជប់នេះនាងគេងជាមួយម៉ាក់មិនឲ្យកូនទៅឆាឆៅប្អូនទេចម្លើយដែរបានទទួលធ្វើឲ្យប្រុសសង្ហាចង់តែមួយម៉ៅដាក់តែអ្នកម៉ាក់ខាងទៀតគឺជាអ្នកម៉ាក់ដែលស្រឡាញ់បំផិតដូចនោះធ្វើបានត្រឹមតែធ្វើមុខងัวហើយចាប់ដើមអង្វរកម៉ាខ្ញុំមិនបានធ្វើឲ្យកូនស្រីម៉ាក់ក៏បានសំសេះចេញមកឲ្យខ្ញុំវិញមិនដឹងហេតុអីបើមិនបានអោបស្រីមុខសទុនភ្នែកធំម្នាក់នោះហើយកេងមិនលក់នាងតែងតែជារបស់ដែលធ្វើឲ្យគេខ្វល់ខ្វាយចិត្តនឹងដង្ហើយហៅរោគទៅហើយឃ្លាតឆ្ងាយបន្តិចដល់ថ្នាក់កង្វល់គ្រប់ពេលកូនឯងចាំមែនលួចនាំកូនម៉ាក់មកទីនេះមានប្រាប់ម៉ាក់អីមួយម៉ាត់ទេបើមិនចម្រិតសួរចម្លើយពីកូនចៅរបស់ម៉ាក់ប្រហែលជារុកនាមឃើញទេធ្វើបែបនេះបានយ៉ាងម៉េចប្រាប់ហើយថាម៉ាក់ស្រឡាញ់និងអាណិតកូនម៉ាក់ដូចកូនស្រីបង្កើតធ្វើស្អីគិតដល់ដើមទ្រូងម៉ាក់ផងម៉ាក់ទាំងបារម្ភទាំងហួងហែងកូនស្រីខ្ញុំសុំទោសគឺម៉ាក់ដណ្ដើមសែលជីងពីខ្ញុំទៅយូរហើយដែលមិនបានកាច់ដាក់គ្រូក៏មានអារម្មណ៍ដូចខ្លួនឯងអាយុប្រហែល5ឆ្នាំមិនខុសណាស់ហើយម៉ាក់រាប់ថាប្រាប់ឯងរួចហើយយប់នេះទុកឲ្យកូនម៉ាក់គេងជាមួយម៉ាក់នាងមិនស្រួលខ្លួនពិតមែនខារីស្តានិយាយដល់សម្ដែងប្រកាសប្រជានាំឲ្យគ្រូនឹកដល់ហាត់ការដែលគេបោះនាងចូលអាងទឹកគិតថាស្រីជើងល្អប្រហែលជាគ្រុនបន្តពីពេលនោះមិនខានខ្ញុំមិនឆាឆៅសេះជិញរបស់ម៉ាក់ទេសុំខ្នើកងរបស់ខ្ញុំមកវិញមកស្លាប់ហើយអ៊ីហៅកូនម៉ាក់ថាខ្នើកងឬគ្រូនេះចាំមែនកូនស្រីម៉ាក់ទេណាអ្នកជាម៉ាក់ធ្ងោទៅលើសម្ដីមិនពីរោះត្រជាតែអ្នកកំឡោះញាក់ស្មាមិនអើពើចំពោះពាក្យកាច់ដាក់នោះគឺខ្ញុំអោបរបស់ខ្ញុំបែបនេះរាល់យប់ប្រកាយដើរសម្ដែងតិចតិចដែលឆ្នេះទៅខារីស្តាដកដង្ហើមធំសាកនិយាយបែបនេះទៀតប្រហែលជាបាននិយាយគ្នាមិនដឹងរឿងមិនខាន់ម៉ាក់ចង់ទៅគេងហើយឯងក៏គេងទៅរបួសឈឺមិនចឹងបន្សល់កន្ទុយប្រយោគបែបនោះនឹងថាថ្ពាល់កូនប្រាក់បណ្ដោចិត្តតិចតិចមួយខ្សែមុននឹងដើរយ៉ាងលយចេញពីបន្ទប់គ្រូបានតែធ្វើមុខស្ញញព្រោះខ្លាចថាស្រីតូចឈឺធ្ងន់មួយចំណាយទៀតក៏នឹកដល់នាងបន្តិចព្រោះបានអោបរត់រាល់ថ្ងៃពេលគ្មានរឿងទៅកេងក្បាលទើបមានអារម្មណ៍ថាចម្លែកទីបំផុតក៏ផ្ដួលខ្លួនកេងហើយដកដង្ហើមធំនាងច្បាស់ជើងល្អនាងធ្វើឲ្យខ្ញុំនឹកដល់តែរឿងរបស់នាងចំណាយសាវជីងក៏ធូរទ្រង់ទៅឃើញម្ដាមខារីស្តាអង្គុយតាំងម្នាក់ឯងដបងគិតថាគ្រូមិនព្រមស្ដាប់ហើយតាមមកអស់នាងឡើងទៅទីលានកាត់ទោបាត់ទៅហើយនឹកសង្ស័យដូចគ្រាថាខារីស្តាប្រាប់អ្នកកំឡោះយ៉ាងម៉េចទៅសាតានព្រឹបដោះលែងនាងយ៉ាងងាយបែបនេះមិនបាច់បារម្ភទេកូនម៉ាក់គ្រូប្រហែលជាគេលក់បាត់ហើយមនុស្សវ័យចំណាស់ញញឹមដាក់ស្រីតូចដែលស្រឡាញ់អស់ពីចិត្តពេលនេះសើចចិញ្ចមិនសូវស្រួលខ្លួនទៅអាណិតជួយកំចាត់កូនប្រុសកំណាចាញ់ឲ្យនាងបានកេងស្រួលកេងទៅថ្ងៃនេះតាមយកចិត្តគ្រូពេញមួយថ្ងៃហើយកូនមិនសូវស្រួលខ្លួនទៀតកេងចោះ
ខារីស្តាប្រាប់ដល់ការអាណិតស្រឡាញ់ទៅសៀលជីងក់ក្បាលតិចៗដើម្បីអរគុណឬក៏ផ្ដួលខ្លួនកេងយ៉ាងលះហិតលះហៃម្ដាមហ្វ្រាំងកូទាញភួយដណ្ដប់ឲ្យមុននឹងដើរទៅតុគ្រឿងសម្អាងដើម្បីដោះសម្លៀកបំពាក់តាំងចិត្តងូតទឹកងាកមើលទៅកូនស្រីបន្តិចក៏ឃើញថាសៀលជីងកេងលក់ទៅហើយរឹកពៀននឿយហត់ដល់ត្រូវមើលថែគ្រូរហូតខារីស្តាស្គាល់កូនប្រុសរបស់ខ្លួនច្បាស់ហើយជឿថាអារម្មណ៍ដែលគ្រូប្រគល់ឲ្យស្រីតូចម្នាក់នេះមិនបានគ្រាន់តែជាការពេញចិត្តបែបមួយឆាវតែសៀវជិញជារបស់សំខាន់របស់កូនប្រុសទៅហើយខារីស្តាមើលសៀវជិញរួចក៏ញញឹមចង់បានកូនស្រីគ្រូក៏រកឲ្យបានដូចចិត្តពេលនេះបើថ្ងៃខាងមុខមានចៅក៏ប្រហែលជាគូអស្ចារ្យមិនតិចដូចគ្នាម្ដាមខារីស្តាដាស់ចូលបន្ទប់ទឹកបបួលសៀវជិញទៅអ៊ីតាលីជាមួយគ្នាល្អឬអត់ឃើញកូនប្រុសចង់តែស្លាប់ឲ្យបានដែលមិនបានជួបមុខសន្ទនត្រឹមតាមវិផ្លិតបែបនេះអូស្រីទៅទៅកន្លែងផ្សេងជាមួយគ្នាយូរកូនប្រុសប្រហែលជាបានចូលផ្ទះខ្លាញ់ផ្ទះខ្លាញ់ស្អីទេអានមិនដាច់ប្រេមឺតឲ្យវាព្រិលពេលចេញពីបន្ទប់ទឹកក៏ត្រូវភ្ញាក់មកលេឡំអស់សំណាយប្រកូនប្រុសជើងល្អលួចចូលមកក្នុងបន្ទប់របស់នាងតាំងពីពេលណាក៏មិនដឹងហើយពេលនេះក៏កេងអាប់រៀងទុចនៅលើក្រេទៀតផងរឹកពីហឿងហាញរបស់គ្រូធ្វើខារីស្តាបានចម្លើយក្នុងចិត្តហើយថាចង់នាំសេះជិញទៅអ៊ីតាលីជាមួយគ្នាឬអត់ហឹមម្ដាមខារីស្តាមិននៅទៅហើយពេលនេះនាងចង់គិតពីខ្ញុំអែផតឬអត់សើជិញគឺសាច់ដល់ការពេញចិត្តក្នុងព្រឹកថ្ងៃថ្មីម៉ាក់ប្រាប់ថាត្រូវរហ័សទៅអ៊ីតាលីដើម្បីទៅមើលមុខជំនួយនៅទីនោះហើយប្រហែលមិននាំសើជិញទៅទេបានលើបែបនេះហើយសែនមានក្តីសោកតែមិនមែនសម្រាប់សើជិញស្រីទៅចាប់ផ្ដើមមានកង្វល់ព្រោះធម្មតាម្ដាមខារីស្តានឹងជួយនាងរហូតពេលដែលគេចូលមកឆាឆៃតែពេលនេះគ្មានអ្នកណាជួយហើយប្រហែលជាបានខ្លាចជាអាហារសម្រន់របស់សាតានដែលមិនបាច់សង្ស័យមកក៏ធ្វើមុខបែបនោះដែរនៅជាមួយខ្ញុំហើយចង់ដាក់ខ្ចោស្លាប់ឬយ៉ាងម៉េចអ្នកកំឡោះថាដល់ការមិនពេញចិត្តមិនចូលចិត្តដល់នាងធ្វើមុខដោយចង់យំបែបនេះនៅជាមួយគ្នាធម្មតាមិនដាក់ខ្ចោស្លាប់ទេតែបើនៅលើក្រៃក៏មិនប្រកាសនាងគិតក្នុងចិត្តមិនហ៊ាននិយាយចេញមកអត់ទេក្រំតែមានអារម្មណ៍ល្អដែលមិនបាននិយាយលាជាមួយគាត់ប៉ុណ្ណោះសៀវចេញប្រាប់នាងឈឺពិតមែនមិនដឹងទៀតផងថាម្ដាមខារីស្តាត្រឡប់ទៅពេលណាទៅចឹងក៏ដោយម្យ៉ាងទៀតពេលណានាងជាពីក្រុនទៅមិនក៏ឈឺញឹកញាប់បែបនេះជាប្រចាំគ្រឹះថាដោយការមិនពេញចិត្តមិនមែនថាខ្លាចអត់បង្អែមតែក៏មិនសប្បាយចិត្តដែលស្រីតូចឈឺញឹកញាប់ពេកឈឺហើយក៏ត្រូវនៅស្ងៀមស្ងៀមទៅមិនមែនដើរទៅដើរមកធ្វើនេះធ្វើនោះពេលណានឹងជាទៅជាសមាជដែលរវល់ការងារឬយ៉ាងម៉េចកែតាវ៉ាទៅស្រីទៅស្ងាត់សំលេងចង់ឲ្យនិយាយបានចាំមិនថានាងមិនហ៊ាននៅស្ងៀមហើយចង្អុលបញ្ជាការងារដល់គេឯងតែម្យ៉ាងប្រកាសមកក៏ចេះធ្វើការចិញ្ចឹមជីវិតខ្លួនឯងមិនមែនជាកូនអ្នកមានដកកាត់មកមានត្រាប់ស្រាប់ហើយសប្បាយសុខស្រួលគ្រប់យ៉ាងដូចគេទេថ្ងៃនេះអង្គុយស្ងៀមស្ងៀមទៅមិនបាច់ក្រោកធ្វើស្អីទាំងអស់បើមិនស្ដាប់នឹងចាប់ទេកប៉េះគូតឲ្យរៀងពេលគម្រាមនោះធ្វើឲ្យស្រីតើខ្មាស់ខ្លាំងណាស់ព្រោះមានកូនចៅរបស់គេនៅជាមួយច្រើនអ្នកនាងមុខក្រហមហើយសំឡក់ដាក់ដើម្បីហាមមិនឲ្យនិយាយអីគួរឲ្យខ្មាស់ជាងនេះចាំខ្ញុំទៅធ្វើអាហារខ្លួនឯងនាងសម្រាកចាំទៅគឺបានហើយគេថាបែបនោះតែសើចិញមិនចង់ជឿប៉ុន្មានឲ្យគេធ្វើអាហារខ្លួនឯងនេះកើតឬលោកធ្វើកើតដែរអើខ្ញុំជួយតែយកអាសាដោយចិត្តល្អតែក៏ត្រូវខ្ទប់មាត់ស្ងាត់ពេលកែភ្នែកពើផ្ទៃមេជះពន្លឺមិនពេញចិត្ត
គេខឹងពេលណាមានរឿងនោះរាល់តែដងដូចនោះតើស្រីតូចមួយក្បាលព្រមចាញ់ហើយអង្គុយស្ងៀមចាំឲ្យគេចូលផ្ទះបាយធ្វើអាហារឲ្យញ៉ាំកន្លះម៉ោងកន្លងផុតទៅសេជិញចំហមាត់ធ្លុងបានលឺសំឡេងស្រែកចេរបស់សាតានបានលឺពីផ្ទះបាយហើយក៏កវីក្បាលមនុស្សស្អីតាមតែចិត្តជ្រុលពេកហើយមួយម៉ោងកន្លងផុតទៅសំឡេងស្រែករបស់សាតាននៅមិនឈប់គេទាំងចេទាំងស្រែកដាក់កូនចៅដែលធ្វើអីមិនបានដូចចិត្តទីបំផុតសៀវជិញក៏ក្រៅពីសាឡុងដែលអង្គុយអានសៀវភៅចូលទៅផ្ទះបាយមិនចាប់អារម្មណ៍ពាក្យគំរាមអំបញ្ញមិញរបស់អ្នកកំឡោះគ្រឹះប្រឹងស្រាយដាក់អ្នកដែលស្ទុះចូលមកក្នុងផ្ទះបាយដើម្បីរំសាយទោសៈតែពេលឃើញសៀវជិញក៏រងាប់អារម្មណ៍ឃើញនាងមានទឹកមុខកាចដាក់ក៏ចម្លែកចិត្តមិនដឹងជាចាប់វីរុសនៃភាពកំណាចពីម្ដាមខារីស្តាឬអត់ហេតុអីទៅនាងមើលមកគួរឲ្យខ្លាចបែបនេះលោកចាញ់ទៅខាងក្រៅទេចាំខ្ញុំធ្វើខ្លួនឯងប្រុសម្នាក់នេះយ៉ាងម៉េចណោះខ្លួនឯងធ្វើអីមិនកើតតែក៏ចង់ធ្វើឲ្យបានមនុស្សគ្រប់គ្នាតែងតែមានអ្វីខុសប្លែកពីគ្នាការពិតទៅគេក៏មានសមត្ថភាពរឿងមុខចំនួនការប្រកួតប្រជែងតែរឿងធ្វើអាហារអ្នកដើមមិនធ្លាប់ធ្វើអាចធ្វើបានដូចមេផ្ទះបានយ៉ាងម៉េចគិតហើយក៏នឿយណាស់ចំពោះអ្នកដែលតាមតែចិត្តមិនធ្លាប់មើលជុំវិញខ្លួនអីខ្លះទេឬចេញភ្លាមតែចាំខ្ញុំធ្វើខ្លួនឯងបញ្ជាជាមួយសាតានមេយាមិនបានដូចនោះទៅស្រីតូចងារទៅប្រាប់មនុស្សចំណិតរបស់អ្នកកំឡោះជំនួសបណ្ដាមនុស្សចំណិតដែលត្រូវវឹកហាត់ខខើក្នុងអនឡុងនរៈគេដូចជាឃើញទេពធីតាមកប្រោះរហ័សដើរគេចចេញភ្លាមដោយមិនបាច់ប្រាប់ជាលើកទី2ធ្វើអ្នកជាចវាយដល់ថ្នាក់ចំហមាត់ធ្លុងប្រុសហៅមិនតាន់ស្អីគេវិញម៉េចក៏អាពួកអស់នោះវាស្ដាប់សៀវជិញជាងឯងទៅទៀតសួរខ្លួនឯងក្នុងចិត្តដាក់ការខឹងសម្បាឃើញទឹកមុខស្រីតូចហើយក៏មិនចង់ព្រមចាញ់ជួចេះមើលដាក់ការអង្គុយលើក៏អីមួយទំហឹងទឹកមុខល្អខ្វល់ដល់កំហឹងដែលមិនគិតនឹងបាត់បង់សៀវជិញកវិក្បាលចំពោះភាពរឹងរូសរបស់គេដើរចូលទៅជិតហើយទុកឧបករណ៍ធ្វើអាហារដែលត្រូវក្រវែងបោះធ្លាក់ទៅលើការ៉ូមកទុកលើតុខ្នាតធំងាកទៅមើលគ្រូហើយក៏លួចញញឹមពេលអ្នកកំឡោះងាកមកគិចមិនចង់ឲ្យមើលមកគេយូរពេកព្រោះខ្មាស់ដែរធ្វើតាមពាក្យនិយាយមិនបានលើពូកាណាគ្រូមិនថាជាមុខចំនួនឬការធ្វើការតែរឿងចូលផ្ទះបាយនេះមិនបានការសំឡេងសើទុននិយាយអ្នកកំឡោះក៏មកគញើហើយក្តៅភេកដល់ភាពអៀនខ្មាស់ខ្ញុំផ្ទើពីលោកខ្ញុំពូកាតែការងារផ្ទះបាយតែអ្វីផ្សេងមិនបានការព្រោះគ្រប់គ្នាមិនអាចធ្វើគ្រប់យ៉ាងបាននោះទេមិនចឹងលើលោកនេះនឹងមានសាខាមុខវិជ្ជាផ្នែកពេទ្យវិស្វករឬក៏បដិសន្ធារកិច្ចច្រើនខ្លាំងឬនាងដាចូលទៅជិតហើយញញឹមដាក់ផ្កាប់ផ្កិនយកចិត្តគ្រឹះមានអារម្មណ៍ប្រសើរបន្តិចចំពោះសម្ដីរបស់នាងសម្លឹងមុខសតុនហើយមើលស្នាមញញឹមទន់ភ្លន់កប់ភ្នែកយូរហើយដែលមិនបានឃើញស្នាមញញឹមបែបនេះពេលនាងនៅជាមួយគេពេលណាមិនយំក៏មានមុខសោកសៅរហូតគួរឲ្យលុះពលឹងរាល់តដងពេលមានឱកាសបានឃើញស្នាមញញឹមស្រស់ស្រាយទៅមើលយូរមិនដឹងខ្លួនកំកិតច្រើនអីបើធៀបជាមួយមនុស្សលោកលោកនេះលោកពូកែលំដាប់ដំបូងរបស់ពិភពលោកហើយចំណែកខ្ញុំវិញឆ្ងាយសឹងតែច
ិត្តទៅដល់ឋានព្រះច័ន្ទឯណោះនាងថាដោយសម្លេងលេកំ plock កំ plain ជួយឲ្យអារម្មណ៍ក្តៅនិងល្អក់ខ្វល់របស់អ្នកកំ plock ចាប់ផ្ដើមរសាយហើយបដិជាកាអៀនខ្មាស់ដែលធ្វើខ្លួនពីលដូចក្មេងគ្មានខុសខ្ញុំពកាត់ពិតមែនឬគ្រូសួរហើយមើលរឿងតូចដែលចាប់ខ្ទះយ៉ាងស្ដាត់ជំនាញនាងចាប់ដើមធ្វើអាហារហើយគេក៏អង្គុយមើលដល់ការចាប់អារម្មណ៍ប៉ិនមិនហើយឈ្មោះលោកល្បីទូទាំងពិភពលោកមិនដឹងទេឬនាងសួរព្រមទាំងញញឹមពព្រាយចាប់ផ្ដើមធ្វើអាហារដើម្បីឲ្យអង្គរៈនិងអ្នកដតីដែរមិនដឹងគ្រូគិតចាំឲ្យទៅនាំនាងមកទីនេះទាំងដែលគ្មានអ្នកណាធ្វើម្ហូបកាត់សោះបើត្រូវនៅទីនេះមួយខែដល់ពេលនោះសាតានអាចនឹងបណ្ដាលទោសៈសម្រាប់កូនចៅស្លាប់ជាច្រើនអ្នកមិនខាន់ខ្ញុំនេះគ្មានណាស្កលដូចជាលោកអង្គធូលីធៀបជាមួយនឹងផ្កាយដូចលោកមិនបានទេសេជិញញញឹមសតុនមិនបានបញ្ជោះឬក៏ធ្វើពុតយកចិត្តអ្នកកំឡោះនាងស្កលខ្លួនឯងច្បាស់ហើយប៉ាន់ស្មានខ្លួនឯងបានគ្រូអង្គុយថ្មឹងមើលស្រីទៅធ្វើម្ហូបមិននិយាយស្ដីពេលវេលាកន្លងផុតទៅមិនយូរសៀវជិញធ្វើអាហារបានជាច្រើនយ៉ាងហើយចាត់ការដាក់រៀងគ្នាលើតុនោះចំពោះមុខក្នុងពេលបន្ទាប់ខ្ញុំពូកែពិតមែនមែនទេដៃធំចាប់កោដៃតូចពេលដែលនាងកំពុងដាក់អាហារទេរៀងតូចអស់អង្គុយលើភ្លឺហើយសៀវជិញក៏ភ្ញាក់មើលមុខសង្ហាហើយញញឹមក្នុងវិនាទីបន្ទាប់ចាស់ពូកែខ្លាំងណាស់នាងក្រមុំក៏មិនដឹងថាហេតុអីត្រូវយកចិត្តគេដែរប្រហែលប្រយុទ្ធមិនអ្នកកំឡោះធ្វើខ្លួនជាសុភិបរោះមិនឆាស់ឆៅនាងទៅបចង់បន្ធូរអារម្មណ៍មើលម៉ៅរបស់គេហើយមិនគិតថាវាបង្ខំចិត្តតែម្យ៉ាងពេលនេះមិនថាយ៉ាងណានាងគឺគេចចេញពីទ្រង់របស់គេមិនផុតរើបំរះក៏ហត់ទៅទេទៅទេដឹងច្បាស់ថាចំណុចបញ្ចប់របស់នាងនឹងគ្រោះនោះប្រហែលមិនស្រស់ស្អាតដូចជារឿងបលំលើកបើសិនជាគេធុញទ្រាន់ក៏ប្រហែលត្រូវត្រឡប់ទៅនៅកន្លែងរបស់ខ្លួនតើបត្រូវការរក្សាទុកអនុសាវរីយ៍ល្អល្អហើយមិនគិតខឹងគុំគួនអីចុះនាងចោចិត្តត្រង់ខ្ញុំពូកែដែរទេសម្ដែងរងូរងោសួរប្រឹកបបោមាត់ផ្អឹបចាប់នឹងកញ្ចឹងកសរលងរបស់ស្រីតូចសេចិញសាខឹកនឹកចម្លាយចិត្តដែលសក់សក់អ្នកកំឡោះក៏ធ្វើខ្លួនដូចកំពុងមិនទុកចិត្តចំពោះខ្លួនឯងទាំងដល់ធម្មតាប្រុសម្នាក់នេះទាំងឆ្មាំងឆ្មៃយកតែចិត្តមិនធ្លាប់មានរឿងអីដែលធ្វើឲ្យញាប់ញ័របានគ្រាន់តែរឿងធ្វើម្ហូបមិនកើតតែប៉ុណ្ណឹងមិនក៏ដល់ថ្នាក់ទុនខ្សោយខ្លាំងម្ល៉េះចុះចិត្តលើប្រកាសណាព្រះអញ្ចឹងមិនបាច់មកមកទេលោកធ្វើម្ហូបមិនបានចាំខ្ញុំធ្វើខ្លួនឯងសំដីត្រឹមតែមិនប្រមាថប្រយោគរបស់សៀវជិញជួយរំលត់ភ្លើងក្តៅងុំក្នុងចិត្តរបស់គ្រូឲ្យថមថយខ្លះបានដល់គួរឲ្យអស្ចារ្យហើយមានអារម្មណ៍ថាខ្លួនឯងទុនខ្សោយខ្លាំងណាស់ពេលធៀបជាមួយនឹងភាពរឹងមាំរបស់មនុស្សស្រីរាងតូចច្រឡឹងដែលនៅក្នុងរវងដៃគ្រោះមិននិយាយស្ដីបានតែអង្គុយអោបសើចជិញបែបនោះមានអារម្មណ៍ដ៏ប្រភ្នូលមួយចំនួនដែលមិនជឿជាក់ថាវាគឺជាអ្វីតែដឹងវាអាចនឹងពាក់ព័ន្ធជាមួយសើចជិញដែលគួរឲ្យស្រឡាញ់ម្នាក់នេះក៏ថាបានអង្វរបែបនេះចង់បានអីឬកែសួរព្រមទៅសង្កត់ច្រមុះលោថ្ពាល់រលោងធ្ងន់ធ្ងន់ខ្ញុំមិនបានអង្វរទេសេជីងធ្វើភ្នែកធំធំឃើញស្រាប់តែហើយថាគេទៅវិញទៅដាក់អង្វរឡើងមុខក្រហមពេលគិតថាខ្លួនឯងអាចនឹងភ្លេចខ្លួនធ្វើបាត់នោះដែរមិនដឹងខ្លួនញ៉ាំអាចខ្ញុំដឹងថានាងមានអ្វីមួយយ៉ាងចង់ប្រាប់ខ្ញុំគ្រូនិយាយព្រមទាំងប្រសាទភ្នែកជាមួយកែភ្នែកពណ៌នលទាំងគូកែភ្នែករបស់នាងមានពលឺភ្លឺភ្លេង
ទាំងដែលវាជាពោតាមួយនិងភាពងងឹតសោះដូចគ្នានឹងបេះដូងរបស់គេដែលវាខ្មៅងងឹតហើយក៏ភ្លឺឆ្លាស់បន្តិចម្ដងបន្តិចម្ដងព្រោះភាពគួរឲ្យស្រឡាញ់ទន់ភ្លន់របស់នាងខ្ញុំចង់ទៅជួបអៃលីនបានទេពន្លឺថ្ងៃដ៏សុទន់ជះចូលតាមរបាំងពណ៌សកាប់ភ្នែកចូលក្នុងបន្ទប់ប្រណិតជួយដាស់ឲ្យស្រីតូចដដេកលក់ដឹងខ្លួនសន្សំសន្សំហើយភ្ញាក់ម្ដងទៀតសេះចេញដកដង្ហើមធំម្នាក់ឯងចាំមិនបានសោះថាហាត់ភ្ញាក់យឺតបាត់នេះតាំងពីពេលណាបន្ទាប់ពីសុំថាចង់ទៅជួបអៃលីនគេក៏ឆ្លើយយកព្រមតាមពាក្យសុំរបស់នាងក្រាន់តែត្រូវដោះដូរនឹងការតាមចិត្តរបស់សាតានមីយាគ្រប់យ៉ាងបានលឺបែបនោះហើយក៏ចង់សួរបកទៅវិញនេះនាងនៅមិនទាន់បានតាមចិត្តគេទៀតឬថ្ងៃនេះក៏ដូចទម្លាប់ដែលរៀងទៅភ្ញាក់ចិត្តថ្ងៃត្រង់ជឿបានថាមិនប្រមាណនាទីខាងមុខមនុស្សយកតែចិត្តនឹងដើរចូលមកក្នុងបន្ទប់ព្រមជាមួយថាអាហារសិជិញភ្ញាក់ហើយនៅមិនតាន់អីផងសំឡេងកលោសន្តិជាក៏បន្លឺឡើងតាមដែលរៀងខ្ពស់ដើរញញឹមមករកទឹកមុខពោពេញដល់ភាពស្រស់ស្រាយខណៈដែលរៀងតូចកំពុងងក់ងុយភ្ញាក់ទាំងលហិតលហៃរហូតគួរឲ្យអាណិតមិនស្រួលខ្លួនឬអត់សម្រាប់សិនដែរទេមិនកាទេក្រោកឡើងបានហើយសិជិញក៏កំហុសដាក់សាតានភ្លាមនិយាយថាសម្រាប់សិនដែរទេដែលយប់មិញសុំអង្វរសឹងស្លាប់សឹងរស់ដើម្បីឲ្យគេដោះលែងនាងឲ្យមានសេរីភាពមិនឃើញថាអ្នកកំឡោះចាប់អារម្មណ៍ប្រាប់ថាបើចង់ជួបអៃលីនក៏តាមចិត្តគេឲ្យច្រានច្រានលឺឲ្យមានអារម្មណ៍ដូចចង់ខ្ចោះក៏មនុស្សស្អីចិត្តអាក្រក់ខ្លាំងម្ល៉េះដល់ខ្ញុំឈឺលហិតលហៃនេះមិនមែនប្រឡោកតាមតែចិត្តទេឬបន្តិចអោបបន្តិចរត់រួតបន្តិចក៏ធ្វើស្អីដាក់មានផ្ដួលផងកំភ្លេចរាប់ម្រាមដៃរបស់គេកំរើកទៅមកពេលលឺស្រីតូចតាំងចិត្តធ្វើពុតជានិយាយពងវៀងដល់ភារកិច្ចដែលបំបាច់ឯកតកម្មពិភពលោករបស់គេហ្នឹងហើយលោកមិនអាចខ្ញុំសម្រាប់ខ្លះទេឬយ៉ាងម៉េចខ្ញុំឈឺក៏ព្រឹកតែលោកហ្នឹងហើយឃើញនាងយកតែចិត្តបន្តិចក៏បានចិត្តរហូតឧស្សាហ៍ឆាឆៅមិនឈប់បើឈឺក៏ព្រឹកតែគេយកតែចិត្តច្រើនថ្ងៃកន្លងមកនោះសឹងតែមិនបានក្រោកពីក្រេបព្រោះកំរើកខ្លួនមិនកើតត្រូវដាស់ឲ្យភ្ញាក់មកញ៉ាំបាយញ៉ាំថ្នាំហើយក៏ត្រូវឆាឆៅទៀតវល់វល់បែបនេះមិនចេះចាប់មិនចេះហើយដឹងខ្លួនម្ដងទៀតពេលវេលាក៏ឡងផុតជាច្រើនថ្ងៃនាងក៏នៅឈឺមិនបាត់បើនៅតែបែបនេះបន្តប្រហែលជាដួលឈឺចុងបន្តិចពេកមិនខាន់គឺនាងឈឺទៅឲ្យសម្រាប់លើក្រេខ្ញុំធ្វើអីខុសត្រង់ណាកំពុងជាចាត់ចាប់បាត់ប្រិមត្តជាទីស្រឡាញ់រងចាំតដាល់ស្ដាប់ភាគបន្តនៅវេលាក្រោយទៀតចាជម្រាបលា